ត្រឹមតែឃ្លាទាំងបីនេះក៏អាចបង្ហាញឲ្យដឹងច្បាស់ថាអ្នកជាមនុស្សស្រីឆ្លាតឬល្ងង់សម្រាប់មនុស្សស្រីដែលឆ្លាតច្បាស់ណាស់ថានាងនឹងបែងចែកច្បាស់ច្បាស់នៅពាក្យទាំងបីនេះមិនចេះតែឆិនឆៃផ្ដេសផ្ដាសនោះឡើយ1ការអត់ធ្មត់គឺជាការអត់ឱនដោយប្រាជ្ញាស្ត្រីដែលមានការអត់ធ្មត់គឺមានន័យថានាងមានចិត្តទូលាយនាងចេះអធ្យាស្រ័យដែលប្រាបញ្ញាការយល់ដឹងនឹងហេតុផលនាងចេះយកយល់ដល់អ្នកដទៃមិនមែនអ្វីអ្វីចេះតែប្រកែកយកឈ្នះនោះឡើយនាងចេះបើកដួងចិត្តចេះអត់ធ្មត់មានចិត្តធ្ងន់ពោពេញទៅដោយការយល់ដឹងមនុស្សស្រីឆ្លាតមិនមែនមានន័យថានាងត្រូវអត់ធ្មត់គ្រប់រឿងនោះឡើយតែយ៉ាងណានាងច្បាស់ជាមានការអត់ធ្មត់ចំពោះរឿងដែលសមនឹងអត់ធ្មត់ចំពោះរឿងដែលមានហេតុផលគ្រប់គ្រាន់2លះបង់ដែលពោពេញទៅដោយគុណធម៌បុព្វបុរសបាននិយាយថាជំហានខ្ពស់មួយគឺជាការបង្ការរាងកាយមួយជំហានដើម្បីផ្ដល់នូវអកប្បកិរិយាស្ត្រីប្រសិនបើពួកគេផ្ដោតលើការគណនាអត្ថប្រយោជន៍ការគណនាហួសប្រមាណលោភលន់ពេកនឹងធ្វើឲ្យទំនាក់ទំនងបែកបាក់ហើយអ្នកដែលរងទុក្ខលំបាកគឺជានាងខ្លួនឯងដូច្នេះសម្រាប់ស្ត្រីដែលឆ្លាតនាងតែងតែមានការលះបង់ដែលប្រកបដោយគុណធម៌មិនថាសម្រាប់ក្រុមគ្រួសារអ្នកមានគុណបងប្អូនឬមនុស្សជាទីស្រឡាញ់រួមទាំងអ្នកជុំវិញខ្លួនផងដែរតែវាគឺជាការលះបង់ដែលសមនឹងតម្លៃលះបង់ដើម្បីសេចក្តីស្រឡាញ់មិនមែនលះបង់អស់ពីខ្លួនទាំងដែលមិនទទួលបានអ្វីសោះលះបង់រហូតឲ្យអ្នកដទៃមើលមកគាត់ថានាងជាមនុស្សល្ងង់ខ្លៅនោះឡើយ3ល្អគឺជាដើមហើយក៏ជាកំណែផងដែរមនុស្សស្មោះត្រង់មិនធ្វើអ្វីដែលអាក្រក់មិនមែនដោយសារតែពួកគេមិនចេះធ្វើនោះទេប៉ុន្តែដោយសារតែពួកគេមិនចង់ធ្វើវាពីព្រោះពួកគេមានចិត្តល្អពេកដូច្នេះគេមិនចង់ធ្វើរឿងអាក្រក់ស្ត្រីស្មោះត្រង់តែងតែដាក់សេចក្តីសប្បុរសជាមុនសិនពួកគេប្រាភិបកក់ក្តៅរបស់ពួកគេដើម្បីចែករំលែកនិងផ្ដល់ភាពកក់ក្តៅដល់អ្នកដទៃនៅពេលអ្នកត្រូវបានបង្ខំឲ្យជ្រើសរើសរវាងអ្វីដែលត្រូវនិងភាពស្មោះត្រង់ចូលជ្រើសរើសភាពស្មោះត្រង់ពីព្រោះភាពស្មោះត្រង់គឺជាពន្លឺព្រះអាទិត្យដ៏អស្ចារ្យជានិច្ចនៅក្នុងធម្មជាតិរបស់មនុស្ស